chatter តរដើភ្ញុំស្រីមុំវិចនំឬទេតរដើភ្ញុំស្រីមុំវិចនំឬទេបងកត់សុំជួយវិចអូនដែរមិញស្នេហ៍ព្រមដែរឬវៃឆ្លើយប្រាប់មកបងបានទេមិញស្នេហ៍ព្រមដែរឬវៃដោយស្មងស្រីស្រងក៏មិនព្រមដែររៀមជួយដោយស្មងស្រីស្រងក៏មិនព្រមដែរចង់ដល់ឆ្អិនសុំភ្លក់មួយបានទេមៀងមេប្រាប់មកគ្រាមផងសុំភ្លក់តាបានឬទេមៀងមេប្រាប់មករៀមផងអត់ឃ្លានអ្វីម្លេះរឹងនេះសែនខូចកន្លងអត់ឃ្លានអ្វីម្លេះប្រនេះសែនខូចកន្លងបឋមធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយបុរីលេងណាវត្រាជាងស៊ីមីញូសិកសេនធ័រនាំជួបផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីល្បីលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់
ជាងស៊ីមីញូ Sex Center